នៅក្នុងក្រុមហ៊ុនមួយដែលមានបុគ្គលិកជាច្រើនអ្នកធ្វើការផងជជែកគ្នាផងខ្ញុំគិតថាមេរបស់ពួកយើងមិនការប្រពន្ធទេគាត់នឹងនៅកំឡោះចាស់ច្រេះចាប់ហើយចាំតែមើលទៅមិនក៏ឯងច្បាស់យ៉ាងនេះថាមេយើងនឹងនៅកំឡោះចាស់ហើយកុំតាន់អាសន្និដ្ឋានអីក្រៃលោកគាត់អាចជាយោប្រពន្ធក្នុងថ្ងៃណាមួយមិនខានឡើយគាត់មើលទៅដូចជាមិនសូវចូលចិត្តចង់បានគូសង្សារនោះទេនៅព្រើបែបនេះប្រហែលជាល្អសម្រាប់គាត់ហើយកុំប៉ាន់ស្មានមមពេកមេលឺណាស់អាចជាកាត់ប្រាក់ខែពួកយើងផងមើលទៅណែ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 មេមកហើយស្ងាត់មាត់ទៅពួកឯងខ្ញុំចេញទៅក្រៅជួបភ្ញៀវបើសិនជាមាននរណាមករប្រាប់គេតាមនឹងទៅហើយចាំសួរផងថាគេមករអីហើយត្រូវជាអ្វីនឹងខ្ញុំចាចាចាមេខ្ញុំនឹងឆ្លើយនឹងសួរតាមសម្ដីមេអញ្ចឹងមេទៅជួបភ្ញៀវចុះណាមេខ្ញុំនឹងមើលអ្នកទាំងអស់គ្នាតាមរយៈកាមេរ៉ាសវត្ថិភាពបាទបាទមេសូមអញ្ជើញចុះពួកខ្ញុំនឹងមិនខ្ជិលចាដាច់ខាតមេកំប្រួយបារម្ភពីកូនចៅអីខ្ញុំទៅសិនហើយអញ្ចឹងថាចាស់ប្រាថ្នាក៏បានចាក់ចេញទៅនិយាយដើមមេបានណាស់ពួកឯងនិយាយទាំងអស់គ្នាសោះនឹងវ៉េធ្វើការបន្តទៅតិចលោកមេស្រីចេញពីក្នុងកាមេរ៉ាមកអឺឆាប់ធ្វើការវិញទៅថាហើយពួកគេក៏បានចាប់ផ្ដើមធ្វើការបន្តទៀតនៅក្នុងហាងកាហ្វេសុំចេញលោកពិនិត្យឯកសារនេះបានបើសិនជាយល់ថាសំរុំហើយអាចសហការជាដៃគូធ្វើការងារជាមួយគ្នាបានសូមលោកចុះហត្ថលេខាមកចុះតែបើយល់ទាស់មិនពេញចិត្តខ្ញុំក៏នឹងប្រឹងប្រែងបន្ថែមទៅលើនេះបន្តទៀតក្នុងឱកាសក្រោយនេះបាទសូមចេញលោកណែរួចហើយបាទអរគុណណាស់សហការរីករាយបាទបាទអរគុណដែលផ្ដល់ឱកាសឲ្យខ្ញុំខ្ញុំដល់ម៉ោងចូលទៅកន្លែងវិញហើយសូមលាសិនហើយណាបាទសូមចេញបាទចិត្រាក៏បានដើរចាក់ចេញទៅហើយរៀងធូរទ្រង់តិចអ្នកនៅកន្លែងមិនដឹងថានិយាយគ្នាដល់ដាក់សរុំឬក៏អត់ទេម្នាក់ម្នាក់ប៉ិនតែអាខាងនិយាយដើមមេដែលជាអ្នកបើកប្រាក់ខែឲ្យនេះណាគិតតែខ្ញុំមិនដឹងមែនទេខណៈនោះអ្នកដែលស្គាល់ក៏បានចូលមករាក់ទែសួស្ដីប្រកំឡោះបំរងទៅវិញហើយមែនទេនឹងឯងខ្ញុំបំរងទៅវិញដែរហើយចាច់ដល់ណាស់ដែលពួកយើងមកជួបគ្នានៅទីនេះខ្ញុំរអអីផឹកព្រោះធ្វើការយូររៀងងុយដេកបើអញ្ចឹងខ្ញុំត្រឡប់ទៅវិញសិនហើយជួបគ្នាថ្ងៃក្រោយទៀតណាចាលីសិនហើយប្រាថ្នាក៏បានចាក់ចេញទៅសង្ហាតដែលណោះតែរឹកបន្តិចហើយប្រោះនឹងជម្រាបសួរបងអញ្ជើញមកមិនប្រាប់ឲ្យដឹងជាមុនសោះចង់មកមើលថាអ្នកណាខ្លះដែលធ្វើការឬក៏ខ្ជិលលួចដេកម៉ោងការងារខ្ញុំមិនដ ਾਇ លួចដេកម៉ោងការងារទេបងខ្ញុំប្រឹងប្រែងធ្វើការណាស់មិនថាថែម៉ោងក៏ត្រូវថែម៉ោងដែរដើម្បីបានលុយទុកទៅដើរនៅកន្លែងដែលខ្ញុំប្រាថ្នាមានក្តីសម័យអញ្ចឹងល្អហើយដូចគេថាមែនបើសិនជាយើងចង់ទិញរបស់អីមួយហើយវាជាកម្លាំងជំរុញចិត្តយើងឲ្យយើងប្រឹងប្រែងធ្វើការរកលុយកាន់តែខ្លាំងតែម្ដងប៉ុន្តែគិតគូរពីសុខភាពផងណាចាខ្ញុំដឹងហើយបងធ្វើការបន្តទៅអញ្ចឹងចាបងនៅក្នុងក្រុមហ៊ុនសួស្ដីអ្នកបងមករកអ្នកណាគេដែរខ្ញុំមករកអ្នកណាក៏បានដែរខ្ញុំសួរនឹងបានទៅរីកានតាបងប្រាថ្នានៅឬក៏មិននៅគាត់ចេញទៅតាក់មួយបាត់ហើយអោះមិនមែនទេគាត់ចេញទៅជួបភ្ញៀវអ្នកបងមករកគាត់មានការអីដែរហើយត្រូវជាអីនឹងមេខ្ញុំទៅមិនចង់ប្រាប់ហ៊ឺយើងទៅវិញហើយថាហើយនាងក៏បានចេញទៅវិញតែម្ដងនៅនឹងក្រុមហ៊ុន
ជូលីមករស់អ្នកណាដែរខ្ញុំមករោបងឯងនឹងហើយតើបតែមកពីណាដែរកូនចៅបងឯងសំភារខ្ញុំដល់ហើយវាជាទូននីតិនោះទេហើយចង់ទៅណាវិញហ្នឹងខ្ញុំទៅផ្ទះបងឯងក៏មិនសូវចង់ជួបមុខខ្ញុំប្រហែលដែរតែខ្ញុំមិនបានទៅធ្វើអីបងឯងផងហ្នឹងមិនក៏បងឯងអត់ចង់ជួបមុខខ្ញុំអញ្ចឹងមិនមែនបងមិនចង់ជួបមុខទេប៉ុន្តែមនុស្សជាប់រវល់ធ្វើការមានពេលឯណាជួបមុខអូនឯងទៅមិនត្រូវជាអ្វីនឹងគ្នាទៀតដូចមិនចម្លែកទេដែលមិនចាំបាច់ជួបមុខគ្នាហើយរាយរាប់សម្ដីវិញហ្នឹងបងឯងនេះខ្ញុំគ្រាន់តែមករមើលថាបងឯងជ្រើសបុគ្គលិកបន្ថែមឬក៏អត់ស្រួលខ្ញុំនេះបានដាក់ពាក្យមកធ្វើការជាមួយយើងជាបងប្អូនជាដូនមួយនឹងគ្នាតាអត់រើសទេបងចូលទៅក្នុងវិញហើយណាបាយបាយថាចប់ហើយប្រាថ្នាក៏បានចូលទៅខាងក្នុងខ្ញុំចង់តែវាគាត់ឲ្យសន្លប់ឈោទេហើយបើរឹកម្លឹងម្លឹងអីនោះរឹកម្លេះវើយនៅក្នុងក្រុមហ៊ុនមេមកដល់វិញល្មមចិត្តដល់ម៉ោងចេញទៅផ្ទះទៀតបើដល់ម៉ោងហើយគេចេញទៅខ្ញុំមិនបានខាត់ទុកឯណាខ្ញុំដឹងតាមេបើអញ្ចឹងមេអញ្ជើញចូលបន្ទប់មេវិញចុះបានដឹងហើយមិនចាំបាច់ប្រាប់ទេថាហើយប្រាថ្នាក៏បានចូលទៅក្នុងបន្ទប់របស់គេមេខ្ញុំរឹកមែនណានាពេលល្ងាចអ្នកគ្រប់គ្នាក៏បានចេញទៅធ្វើការនារដីយើងទៅផ្ទះមុនហើយណាឯងទៅចុះលីហើយមិត្តភ័ក្តិរបស់នាងក៏បានចាក់ចេញទៅអមិនដូចជាខ្វះអ្វីម្យ៉ាងយប់នេះមកតើខ្ញុំនេះក៏ហាក់ដូចជាខ្វះអ្នកមកអង្គុយឲ្យអប់ចកេះដែរនាពេលនោះប្រាថ្នាក៏បានដើរចេញពីក្នុងមកនារដីមិនទាន់ទៅវិញទៀតទេខ្ញុំទៅវិញឥឡូវនេះហើយម៉ែប្រយ័ត្នប្រយែងផងណាពេលជិះទៅផ្ទះវិញចាខ្ញុំដឹងហើយម៉ែបានចាក់លីសិនហើយណាថាចប់នារដីជិះម៉ូតូចាក់ចេញទៅហើយថៃបានជិះធ្វើដូចជាខ្លាចខ្លាចខ្ញុំអញ្ចឹងនោះនារដីជិះម៉ូតូមកដល់ផ្ទះវិញនាងឈប់ម៉ូតូហើយក៏បានដើរចូលទៅក្នុងហើយចេះសំណាងហើយមកលឿនកុំអីណាមិននៅទន្ទិញសួននាំដដែលៗច្រាសសន្ធឹកមិនខានទេដូចជាចម្លែកចម្លែកណាស់ពេលដែលសួននាំពីខ្ញុំដល់ថ្នាក់ហ្នឹងមីអូនមកដល់ផ្ទះហើយកុំល្អូអីកូនទៅចូលទៅក្នុងផ្ទះងូតទឹកងូតអីទៅចេះល្អូល្ងើល្ងើម្នាក់ឯងចង្កាដែរតិចគេមិនដឹងគេថាខ្លួនឯងវាកលចរិតទៅប៉ាខ្ញុំមិនដល់ថ្នាក់ហ្នឹងទេខ្ញុំទៅងូតទឹកសិនហើយណាប៉ាមានការចង់ពឹងពាក់ខ្លួនឯងបន្តិចរឿងអីដែរទៅប៉ាប៉ានិយាយមកប៉ាលងស្រឡាញ់គេម្នាក់ខ្លួនឯងជួយចែកចៅបន្តិចបានទេកូនហើយប៉ារកអីទេចំណាស់នេះទៅហើយហ្នឹងឯងគិតថាចំណាស់ឪអត់បេះដូងអស់ក្តីស្រឡាញ់មែនទេកូនបានជានិយាយអញ្ចឹងដាក់ឪនោះហេកូននេះវ៉ៃឪដូចជាមិនយល់ពីចិត្តខ្លួនឯងនោះទេប៉ាខ្ញុំកុំមស្ដុកឲ្យណាប៉ាប៉ាចង់បាក់ប្រពន្ធធ្វើអីទៀតប៉ាកូនណាតែទៅសុំសិលឲ្យមានសទ្ធាជ្រះថ្លាក្នុងចិត្តវិញទៅណាប៉ាមិនគ្រប់ត្រហើយនៅមកបំបាក់ទឹកចិត្តអ៊ូទៀតមិនអីទេអ៊ូមិនទៅប្រាប់ឲ្យដឹងលឺទៀតទេហើយបាត់ថោអីប៉ាខ្ញុំពូឆាងក៏បានចូលទៅក្នុងបន្ទប់បាត់ទៅហើយខ្ញុំអើយប្រាថ្នាមកដល់ផ្ទះវិញដោយបំរុងដើរហោះម្ដាយអាយ៉ាចង់ដើរគេចម្ដាយផងហ៎ខ្ញុំមិនបានគេចឯណាខ្ញុំចង់ទៅបន្ទប់សម្រាកអន្តើម៉ាក់កូនឯងនេះចង់គេចពីម្ដាយច្បាស់ណាស់មុខនេះណែអាយុច្រើនហើយណាស់តែវាយរឹកណាស់ខ្ញុំមិនវាយរឹកទេម៉ាក់រាល់ថ្ងៃខ្ញុំដូចតែមនុស្សទូទៅអន្តើខ្លួនឯងវាយរឹកប៉ុណ្ណឹងហើយនៅតែមិនដឹងខ្លួនទៀតណោះកូនប្រុសបើអញ្ចឹងម៉ាក់មានការអីមែនទេ
ឆ្នាំនេះជាឆ្នាំដែលគួរតែប្រុងប្រយ័ត្នឲ្យមែនទេណាកូនប្រុសបាទខ្ញុំដឹងតាខ្ញុំប្រុងប្រយ័ត្នតែរហូតនឹងម៉ាក់ហើយប្រុងប្រយ័ត្នមួយទៀតបើអត់ប្រពន្ធណាប្រយ័ត្នអត់ចៃទ្រពឲ្យម៉ាក់ដូចជាចាប់បង្ខំខ្ញុំតែម្ដងហើយអំពីរឿងនេះខ្ញុំសូមជម្រាបម៉ាក់ឲ្យដឹងថាខ្ញុំមិនទាន់ត្រូវអារម្មណ៍ជាមួយនរណាម្នាក់ទេតើឲ្យខ្ញុំនេះទៅយកយ៉ាងម៉េចអង្កាតម៉ាក់ត្រូវអារម្មណ៍ឬក៏ចង់ត្រូវថ្មោងហើយកុំចេះតែតម្រើសចិត្តឯងមិនក្រែងចិត្តម្ដាយពេកវាមិនតំណងទេអូខេអូខេខ្ញុំតាមម៉ាក់ក៏បានដែរអញ្ចឹងអឺល្អណាស់ទៅជ្រះខ្លួនប្រាណឲ្យស្អាតទៅអញ្ចឹងគេនឹងមកមើលខ្លួនកូនឯងហើយពុទ្ធោអ្នកម្ដាយហេឆាប់ទៅងូតទឹកទៅកូនប្រុសបាទបាទម៉ាក់ថាចាប់ប្រាថ្នាក៏បានដែរចេញរីកូននេះនិយាយលេងតិចតួចណាក៏ភ័យដែរនេះពេលចប់ឡើងមេចាប់ផ្ដើមផ្លាក់ភ្លៀងនារដីទទូឆាប់មកដល់ហាងកាហ្វេកាត់យើសួស្ដីឲ្យឡាតេក្ដៅមួយម៉ៅចាសូមរងចាំមួយផ្លេតដល់បងស្រីប៉ាត់ជារងាមែនតេនហើយតើតរុកអីក្ដៅក្ដៅអញ្ចឹងហើយទៅបានសួស្ដីបងសុំកាហ្វេខ្មៅអត់ស្គរមួយយកកាហ្វេក្ដៅណាចាចាចាហេបងប្រុសនារដីមកកន្លែងនេះកាត់យប់តែម្ដងណោះចា៎ដោយសារតែខ្ញុំរងាពេកហើយនៅទីនេះចិត្តផ្ទះខ្ញុំផងទៅខ្ញុំដើរមកលេងលេងអញ្ចឹងតែកាត់ដំណក់ទឹកភ្លៀងមិនដឹងតលទៅសោះថាផ្ទះនារដីនៅចិត្តនេះខ្ញុំក៏មិនត្រូវការទៅប្រាប់ឲ្យដឹងដែរខ្ញុំក៏មិនទៅខ្វល់ប្រមាណដែរបងស្រីឡាតេរបស់បងបានហើយចា៎អរគុណណាស់នេះថ្លៃឡាតេណាចាអរគុណបងស្រីខ្ញុំលេងសិនហើយណាមេបានអញ្ចឹងចុះថាហើយនារដីក៏បានចាក់ចេញទៅតែម្ដងរបស់បងប្រុសបានហើយចាអរគុណបងទូទាត់បាញ់តាមទូរស័ព្ទចាសុំអញ្ជើញតាមធានាគឺមួយណាក៏បានដែរណាបងរួចរាល់ហើយអរគុណច្រើនណាបងថ្ងៃក្រោយអញ្ជើញមកទៀតណាប្រាថ្នាក៏បានចេញពីក្នុងហាងនោះខណៈដែលឃើញនារដីដួលមិនឆ្ងាយពីហាងនោះទេនារដីយ៉ាងម៉េចទៅហើយហ្នឹងឈឺឬក៏អន់លេងទឹកភ្លៀងឬក៏យ៉ាងម៉េចហ្នឹងអោះខ្ញុំមិនបានចង់លេងទឹកភ្លៀងទឹកផ្លាំងស្អីទេតែវារអិលដួលណាស់យល់ដែរឬអត់អូយល់ហើយខ្ញុំទៅសិនហើយអញ្ចឹងថាហើយប្រាថ្នាក៏បានចាក់ចេញទៅហើយអត់ចិត្តមែនវ៉ៃនេះថ្ងៃបន្ទប់នៅបន្ទប់ប្រជុំពួកយើងយល់យ៉ាងណាដែរចំពោះគម្រោងការរបស់ថៅខ្ញុំសុំយោបល់ពីទាំងអស់គ្នាផងទោះបីខ្ញុំប្រកែក៏នៅតែត្រូវការមតិយោបល់ពីទាំងអស់គ្នាដែរខ្ញុំយល់ថាល្អណាស់មេខ្ញុំបោះឆ្នោតលើក្រុមការមួយនេះខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏យល់ស្របដែរបាទដូច្នេះទៅហើយសម្រាប់ថាយកគម្រោងការនេះតេសសាក់លបងមើលសិនក៏បានដែរបាទមេពួកយើងទៅធ្វើការវិញបានហើយគ្រប់គ្នាក៏បានត្រឡប់មកតុធ្វើការរៀងខ្លួនវិញលូប៉េរ៉ូស៊ីលដូចជាបាត់ម្នាក់ទៅណានារដីកិច្ចម៉ោងធ្វើការទៅជួបនារណាបាត់ហើយមែនទេមិនមែនទេមេនារដីទៅបន្ទប់អន្តាមេចង់ទៅតាមហៅឬក៏ប្រើឲ្យខ្ញុំទៅទឿនក៏បានដែរមិនបាច់ទេឲ្យនាងធ្វើធរៈនោះតាមសម្រួលចុះហើយចាំឲ្យនារដីទៅជួបខ្ញុំនៅម៉ាត់ក្បែរក្រុមហ៊ុនយើងនេះផងណាចាចាចាប្រាថ្នាក៏បានដែរចេញទៅមេដូចជាចម្លែកហ្មងហើយខណៈនោះផងដែរនារដីក៏បានមកវិញ
មេឲ្យឯងទៅជប់នៅម៉ាត់ក្បែរនេះហើយទៅរកអីខ្ញុំមើលអត់ធ្លុះចិត្តមេទេគាត់ប្រែប្រួលដោយអាកាសធាតុអញ្ចឹងបានអញ្ចឹងខ្ញុំទៅរកគាត់ហើយនៅក្នុងម៉ាត់ហើយមិនដឹងជាស្អីទេហើយប្រើឥតឈប់តែការប្តីហើយណាលែងមកធ្វើការជាមួយមេឯងហើយនារដីមកនេះមកកុំស្ដីច្រើនពេកចាមានការអ្វីទេនាងចេះបត់ផ្កាឈូកឬក៏អន់មេខ្ញុំអត់ចេះទេបត់ម្ដងប៉ារបស់ខ្ញុំឌីរហូតហ្នឹងចេះតែចាយលុយទេមែនទេមានការអីឲ្យប្រកបទៅមេហើយមកនឹងរកអីហើយមកជួយកាន់អីវ៉ាន់ខ្ញុំទិញនំនឹងរបស់ផឹកខ្លះៗយកចែកគ្នាយើងមនុស្សប្រុសមិនហៅមកទេហើយមនុស្សស្រីឲ្យមកជួយកាន់ស្អីទេវ៉ៃកុំនិយាយច្រើនពេកបានអត់ចាឈប់ហើយប្រាថ្នាទិញនំចំណីនិងភេសជ្ជៈជាច្រើនទៅចែកក្រុមការងារលោកដាល់ពេលចេញពីធ្វើការថ្ងៃនេះនារដីចេញទៅលឿនមុនគេនារដីបញ្ញាប់ទៅណាលឿនម្លឹងនេះធុញថប់នឹងកលែងការងារពេកទៅដឹងបានជាវឹងដល់ថ្នាក់នឹងនោះទៅផ្ទះកំបោបាច់ទៀតថាចប់ហើយពួកគេក៏បានចេញដំណើរទៅមកដល់ផ្ទះស្រាប់តែឃើញឪពុកនាំមនុស្សស្រីវ័យស្រកខ្លួនមកចូលផ្ទះប៉ានេះជាអ្នកណាប្រពន្ធប៉ាហើយប៉ាចាំមែនតើហើយសកខ្ញុំស្មានតែយកចំណាស់គាត់តើប៉ាចាស់ហើយទៅយកចាស់មកធ្វើស្អីទៀតយកក្មេងអញ្ចឹងហើយទើបស្រួលចិត្តជាងមិនដឹងថាស្រួលចិត្តឬក៏លំបាកចិត្តទេបន្តិចទៀតនោះកុំគិតអញ្ចឹងប៉ាស្រួលចិត្តហើយតែប៉ុណ្្នឹងនោះកូនឯងទៅរកបាយទឹកចុះអញ្ចឹងចានារដីក៏បានដើរចេញទៅកូនលបងសកខ្ញុំតែម្ដងហៅថាកូនទៅកុំទៅហៅស្មើអីចាលបងសង្ហាអឺឡើងតិចចិត្តតែម្ដងហើយលោកបានមួយខែក្រោយមកនារដីឈរលួចស្ដាប់ឪពុកនិងប្រពន្ធថ្មីនោះឆ្លោះប្រកែកគ្នាថៃបានចាហាំស្ដាប់ដើរលេងទល់តព្រឹកទើបទៅចូលផ្ទះវាអ្ហ្មិចសួរផ្លែងអញ្ចឹងខ្ញុំក្មេងខ្ញុំមិនមែនចាស់កម្រិលឯណាចង់សប្បាយចង់ស្គាល់ពិភពលោកខាងក្រៅបែបហ្នឹងហើយតែហាមមិនស្ដាំប្រយ័ត្នត្រូវម្ដងទៅខ្ញុំមិនចង់ស្ដាប់ទេខ្ញុំស្ដាប់មិនចូលហេតុអីក៏ស្ដាប់មិនចូលទៅជាថ្លង់មែនទេក៏ព្រោះតែមិនចង់យកចិត្តទុកដាក់មកស្ដាប់នឹងហើយធុញណាធុញរស់ស្អីហ៎មិនយល់ទេខ្ញុំធុញពួកឯងនឹងហើយហាមនោះហាមខ្ញុំទៅផ្ទះខ្ញុំវិញហើយនៅនេះមើលតែមុខពួកឯងរាល់ថ្ងៃណាខ្ញុំកាត់ depression អស់ហើយសុំលាសិនហើយណាចាទៅហើយកុំត្រឡប់មកវិញមិនមកទេថាហើយនាងក៏បានចាក់ចេញទៅអើយចំច្អត់បានការមែនវើយគ្រាន់តែចង់បានគ្នាកុំឲ្យអប់សុកក៏ខុសដែរមែនទេកូនវាទៅធ្វើការបាត់ល្ងាចទៅមកដល់ផ្ទះពេលមកដល់ហើយក៏ចូលទៅក្នុងបន្ទប់ទៀតប៉ាមិនបាច់ចង់រកអ្នកណាទៀតទេត្រឹមតែពេលអ្នកកូនប៉ាជាងបានហើយណាប៉ាតើមិនហត់ចិត្តដូចនេះណាប៉ាអឺគ្រប់យ៉ាងវាមិនដូចជាប៉ាគិតទេកាលាគេបោកក៏នៅតែបោកដដែលនឹងប៉ាគួរតែធ្វើតាមសម្ដីកូនវិញទើបតិចក្នុងចិត្តចាគឺមានតែបែបហ្នឹងហើយប៉ាខ្ញុំមិនសូវបាននៅជាមួយប្រមាណទេរវល់តែប្រឹងប្រែងធ្វើការណាប៉ាយល់មិនអីទេកូនខ្ញុំទៅក្រៅសិនហើយអញ្ចឹងណាប៉ាអឺទៅចុះនារដីក៏បានដើរកាត់ហាងការ៉េមួយបំរុងនឹងចូលតែក៏ជួបប្រាថ្នានឹងម្ដាយរបស់គេនារដីអ្នកតាជម្រាបសួរអ្នកមិញសួស្ដីម៉េ
អឺជាអ្នករួមការងារជាមួយកូនមិញមែនទេចាំមិញបើអញ្ចឹងចូលក្នុងជាមួយគ្នាទៅខ្ញុំសុំទៅផ្ទះសិនហើយណាមិញជម្រាបលានិរដីក៏ប្រញាប់ចេញទៅវិញតែម្ដងក្មេងនេះផ្លែកផ្លែកអត់គ្រប់ទឹកទេម៉ាក់កុំទៅថាឲ្យគេអញ្ចឹងកូនតោះចូលទៅក្នុងហាងមើលការខុសត្រូវជំនួសម៉ាក់ទៅបានមួយសប្ដាហ៍កន្លងផុតទៅក្រុមការងារមកវិសមកាលនៅមាត់សមុទ្រនិរដីតោះចុះទៅលេងទឹកឈឺពន់ណាស់មិនទៅលេងទឹកទេរតនាតោះទៅលេងទឹកតោះអឺតោះខាន់ស្គាល់ជាតិយូរដែរហើយអញ្ចឹងពួកយើងទៅអ្នកទាំងបីនោះក៏បានចុះលេងទឹកតែខណៈនោះនិរដីនៅអញមើលមឹកឈ្ងុយដល់ហើយឆ្អិនហើយនៅហូបឆៅបានតែហូបតែខ្ញុំខ្លាចកើតរោគខ្ញុំហូបឆៅទេនេះពេលនោះណូឌីក៏បានមកទីនេះដូចគ្នាប៉ាត់ថ្នាក់មកជាមួយក្រុមការងារអីអឺហ្នឹងហើយសត្វតែក្មេងខ្មាំងមិនតន់អស់ធំនាំគ្នារត់លេងក្នុងទឹកចេះតែថាអញ្ចឹងហើយមកដើរលេងច្បាស់ជាចង់សប្បាយបែបនេះហើយខ្ញុំទៅខាងនោះហើយណាអញ្ចឹងបាទទៅចុះក្មេងខ្មាំងមេចាស់ណាស់ហើយមកទៅណោះនិយាយលេងសាយផងក៏ខុសដែរហ៎มันខុសទេតែត្រឡប់សម្ដីមេតែម្ដងចង់ក្អួតអតិពលខ្លាំងហើយដល់ថ្នាក់ចាញ់កូនបែបនេះនោះចំមើលសម្ដីហ៎មួយចឹងដូចផ្កាក្រៃលើហើយឆាប្រយ័ត្នកាត់ប្រាក់ខែណាมันប៉ັບក៏បានដែរឆាច្រេងអឺតែអញ្ចឹងទៅណោះ3ថ្ងៃក្រោយមកនៅក្នុងហាងកាហ្វេប្រាថ្នានិងចិត្រាកំពុងតែអង្គុយនៅក្នុងហាងកាហ្វេជាមួយគ្នាការងារសប្តាហ៍ថ្ងៃហ្នឹងរលូនណាស់មែនទេបានរលូនតាគឺល្អតែម្ដងហើយគិតចង់នៅលីវយូរប៉ុណ្ណាទៀតប្រហែលជា5នាទីទៀតអីឈប់នៅ single ហើយព្រោះចិត្តមានសង្សារហើយហេអីក៏លឿនដល់ម្លឹងនោះខ្ញុំសុំទៅក្រៅសិនហើយប្រាថ្នាដើរចេញពីក្នុងហាងស្រាប់តែពេលនោះឃើញនិរដីបានដើរកាត់និរដី75នាទីហើយមិនកាត់អីដែរនឹងម៉េះខត់ទៅនោះម្លេះធ្វើសង្សារគ្នាទៅណោះសង្សារស្អីវិញសង្សាររបស់គ្នានឹងគ្នាខ្ញុំគិតថាយ៉ាប់មិនអីទេយើងតាក់ទងគ្នាមែនប៉ុន្តែការងារຕົកមកក្តប់ទៅលែងយ៉ាប់ហើយយើងកុំយកមកលោកឡំនឹងគ្នាអូខេឬក៏អត់ Yes ឬក៏ No ក៏បានដែរណោះបានអ្នកទាំងពីរក៏សម្រេចចិត្តតាក់ទងគ្នាលួចលាក់ពីគ្រប់គ្នាលឺជោគជ័យទាំងការងារនិងស្នេហាក៏សម្រេចចិត្តនឹងចូលរោងការជាមួយគ្នាតែម្ដង